ដំណាំម្រេចនៅក្នុងឆ្នាំ2015ខេត្តក្រចេះដំណាំម្រេចបានជាង 600 ហិកតា របាយការណ៍របស់មន្ត្រីកសិកម្មខេត្តក្រចេះបានឲ្យដឹងទីថាទិន្នផលម្រេចបានជាមធ្យមទទួលបានបីតោនកន្លះក្នុងមួយហិកតាម្រេចស្ងួតនៅក្នុងឆ្នាំ2015បរិមាណផលម្រេចទទួលបានស្របចំនួនជាង 416 តោនហើយតម្លៃម្រេចចន្លោះពី 10,600 រៀលទៅដល់ 40,000 រៀលក្នុងមួយគីឡូក្រាមតាមរបាយការណ៍បានឲ្យដឹងទីថាប្រភពប្រមូលទិញមានឈ្មោះប្រមូលដាក់ទិញយកទៅលក់នៅក្នុងទីផ្សាររបស់ប្រទេសវៀតណាម